និយាយពីអីចង់និយាយពីការប្រកួតបាយផ្សៃដើមសាក់ក្បាត់យើងហ្នឹងលោកមិនដឹងលោកគ្រូកូនសិស្សលោកគ្រូឥឡូវបានសម្រេចដោយសេចក្តីបំណងប្រាថ្នាបានជួបមេឃាបាទបាទមានក្តីបារម្ភហើយលោកគ្រូម្ដងនេះយើងបារម្ភតែងបារម្ភហើយប៉ុន្តែអាការបារម្ភហ្នឹងយើងទុកមកដុំសិនបាទលោកគ្រូយើងរកវិធីសាស្ត្រនិងយុទ្ធសាស្ត្រដើម្បីឲ្យក្មេងឡើងប្រកួតទៅគាត់សង្ឃឹមបាទចំណុចល្អប៊ុនហ៊ឿនក៏មានមេឃាក៏មានលោកគ្រូខ្ញុំជឿថាលោកគ្រូបានគិតគូរនិងឃើញយុទ្ធសាស្ត្របានច្រើនហើយប៉ុន្តែក៏មិនបាច់ជំរាបជូនដែរលើយុទ្ធសាស្ត្រនេះទុកបរិហានយ៉ាងណាបាទព្រោះប្រអប់សង្កាត់នេះដល់ទុកសិនលោកដល់ថ្ងៃប្រកួតបានដឹងប៉ុន្តែលោកគ្រូចង់គ្រូនិយាយពីចំណុចល្អរបស់មេឃាវិញលោកគ្រូសម្លឹងឃើញក្មេងនេះមិនដែរបាទសម្រាប់មើលមេឃាសន្ទុះគាត់ល្អសន្ទុះគាត់ល្អហើយអាវុធគាត់ធ្ងន់បាទទីទៅគាត់ឆ្លាតទៀតបាទអញ្ចឹងយើងសម្រាប់ប៊ុនហ៊ឿនទល់តែបដោះគាត់បាទហែនហែនបាទបើប្រៀបធៀបអ្នកទាំងពីរមួយណាខ្ញុំធ្ងន់ជាងលោកអូដៃមិនឃើធ្ងន់បាទអើតែប៊ុនហ៊ឿនក៏មិនធម្មតាដែរធម្មតាដៃប៊ុនហ៊ឿនមិនចេញប៉ុន្តែអាវុធគាត់ចេញណែនណែនណាកុំភ្លេចបាទមុននឹងចូលដល់ការប្រកួតអ្នកទាំងពីរលោកចង់ឲ្យពួកបកប្រយនិយាយពីឡុងមានលឿនតិចយើងមានសញ្ញាមានសញ្ញានឹងមួយកាលនោះគឺក្រុមការអង្គរបស់លោកគ្រូដែរបាទមិនដឹងលោកគ្រូកាលនោះបែនលឿនគាត់ធ្វើអត់បានល្អត្រង់ចំណុចណាលោកគ្រូហើយលោកគ្រូចាប់បានក្បាច់កន្លែងហ្នឹងដើម្បីមកប្រាប់បែនលឿនអត់បាទសម្រាប់ទឹកមួយទឹកពីរបែនលឿនគាត់កាជោបាទទឹកមួយកាជោទឹកពីរកាជោហើយមិនឃើញកំពុងធ្ងន់ទឹកមួយទឹកពីរមិនឃើញធ្ងន់ណាអញ្ចឹងវិជាការផ្លាត់ហើយនឹងវាប្រហែសបាទបាទតែបើសិនជាបែនលឿនគាត់ទឹកមួយទឹកពីរមិនមានបញ្ហាបែនលឿនល្អណាបាទបែនលឿនល្អបាទហើយមិននឹងចិត្តដែរតែលោកគ្រូគិតថាគូថ្ងៃទី21នេះមើលទៅចាញ់ឈ្នះដល់បន្ទុកទេឬក៏ដាច់ស្រាច់មកលោកគ្រូដែរអាខ្ញុំថាហើយគូនេះបើទឹកមួយទឹកពីរបែនលឿនគាត់បិទបានល្អខ្ញុំជឿថាបន្ទុកបន្ទុកអូបាទវាមិនមានការផ្លាត់ហើយតើមានការផ្លាត់គឺបញ្ហាមានសកម្មច្រើនមានសកម្មច្រើនជាងគាត់បាទបាទអញ្ចឹងមកថាក្នុងលីវភូបានបង្ហាត់តដៃគឺពងបុកមកដល់មកនេះពងបុកលហូរបាទមានយុទ្ធសាស្ត្រផ្សេងៗយុទ្ធសាស្ត្រមានផ្សេងៗតទៀតប្រិមត្តយើងគាត់បារម្ភមួយលោកថាវាយខ្សែក្បាត់5ទឹកគាត់បារម្ភរឿងមុនហ៊ឿនមួយរឿងអាកតុយក្រោយពីទឹកចុងក្រោយគាត់អស់សុខឬអីចឹងសម្រាប់លោកគ្រូមិនដឹងកន្លែងហ្នឹងដោយយើងបានសិក្សាពីចំណុចដែលខ្វះខាតយើងបំពេញតែនេះនិយាយថាបំពេញហ្នឹងណាបាទលោកគ្រូបាទបាទតែបើបានពេញបឹប5ទឹកជឿជាក់លើមុនហ៊ឿនណាមុនហ៊ឿនគាត់ហាត់បាទចូលមកដល់ដៃលោកគ្រូរយៈកាលនេះដូចជាមិនទាន់បានកន្លះឆ្នាំទេគ្រូណាសម្រាប់មុនហ៊ឿនណាបាទលោកគ្រូឃើញសម្លឹងឃើញភាពល្អរបស់គាត់ចំណុចត្រង់ណាខ្លះដែលត្រូវកែប្រែបន្ថែមទៅគ្រូតែគាត់មានស្រាប់ហើយប៉ុន្តែគាត់អត់សូវយកមកប្រើលោកគ្រូត្រូវកែប្រែបាទអញ្ចឹងមិនថាមុនហ៊ឿនគាត់មានកាយសម្បទាក៏ល្អបាទហើយគាត់ថាពីមុនគាត់ដូចថាមិនបានពេញលਿੰងក្នុងការហាត់រៀងស្ទើរនិយាយតាមត្រង់តែបើឥឡូវមុនហ៊ឿនដាក់ចិត្តហើយប្របាបាទបាទប្របាមិនមែនស៊ីស្រួលទេមុនហ៊ឿនបាទបាទតាមរយៈបន្ទាប់ពីបានឡានមកលោកគ្រូឃើញគាត់ខំពីមុនបានថាសមិទ្ធផលគាត់ប្រឹងគាត់ខំបាទហើយគាត់ដាក់ចិត្តគាត់ដាក់ចិត្តនឹងថានឹងធ្វើឲ្យបានល្អជាងនឹងទៅទៀតបាទអញ្ចឹងសំខាន់ឆន្ទៈរបស់គាត់ទេបាទមិនមែនត្រឹមតែយើងបង្ហាញគាត់ហើយបើគាត់ចិត្តគាត់មិនធ្វើក៏មិនបានតែនេះគាត់ខំប្រឹងហើយបាទគាត់ថារឿងចាញ់ឈ្នះយើងអត់ប្រមាថដៃគូទេខ្ញុំសុំនិយាយថា50 50 50 50បាទបើមិនគឺក៏ល្អបាទ
មិនហ៊ានក៏ល្អអញ្ចឹងក្មេងសឹកក្មេងខ្មែរយើងអត់មានថាអូចង់ឲ្យខាងណាមួយខូចចង់ឲ្យមួយបាក់ទេតែធ្វើម៉េចកម្មវិធីកម្មវិធីតម្រូវឲ្យប៉ះបាទចឹងលើថាថាវាយទៅមិនតម្រូវកម្មវិធីតម្រូវចិត្តប្រិមិត្តហើយតាមមួយជាការប្រគួតដដើមខ្សែក្បាត់ទេបើមិត្តភាពក៏រហូតឲ្យប្រគួតដែរត្រូវបាទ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 នេះដោយសារខ្សែក្បាត់ទេបានយើងបង្ខំចិត្តឲ្យខ្មែរប៉ះខ្មែរបាទបាទបាទលោកគ្រូអរគុណច្រើនលោកគ្រូបាទបាទ